យុវជនមួយចំនួនផ្ញើសារមកថ្មតេតងរឿងដូចតែគាត់ខ្វះភាពកក់ក្ដៅក្នុងគ្រួសារអឺមើលទៅអាយុមិនច្រើនទេ10ចន្លោះ10ទៅ20ប៉ុណ្ណឹងឯងអឺគាត់ថាម៉ែឪលវលតារោស៊ីវល់វ៉ក់ការងារទៅគាត់ភ្លេចមានពេលវេលាសម្រាប់កូនអញ្ចឹងធ្វើឲ្យកូនហ្នឹងកើតទៅជាជំងឺ stress ស្ងួតស្ងោតស្ងាត់នៅម្នាក់ឯងហើយមានករណីមួយទៀតគាត់ថាឪពុកម្ដាយហ្នឹងហាក់ដូចជាចិត្តទុកដាក់ចំពោះកូនមួយហើយមិនសូវយកចិត្តទុកដាក់ជាមួយកូនមួយដូចអញ្ចឹងប៉ះពាល់សតិអារម្មណ៍របស់កូនហ្នឹងអឺអញ្ចឹងខ្ញុំថាភាពគិតតែចេះអាចជារឿងមួយថាឪពុកម្ដាយរវល់ចាំកូនចាំចៅមុខបូរ៉ូស៊ីទៅគាត់ខ្លាចមិនមានលុយកាក់គ្រប់គ្រាន់ផ្គត់ផ្គង់អញ្ចឹងផឹងទាំងសងខាងទាំងម៉ែទាំងឪអញ្ចឹងពេលខ្លះវាអាចបាត់បង់ពេលវេលាចំពោះកូនកន្លែងហ្នឹងក៏កូនគួរតែគិតពិចារណាដែរថាម៉ែឪផឹងហ្នឹងដែរដែរបាត់បាត់ពីផ្ទះហ្នឹងក៏មិនដើម្បីអ្នកណាដែរគឺដើម្បីកូននឹងឯងប៉ាក៏មួយយ៉ាងដែរខ្ញុំគណៈគិតថាបើអាចគួរតែមានពេលវេលាសម្រាប់ជជែកហូបចុកជាមួយគ្នាបើនៅក្នុងការសិក្សាតាំងពីទូចមកគេឲ្យឪពុកម្ដាយធ្វើការអុយ homework អីជាមួយកូនដើម្បីឲ្យមានទំនាក់ទំនងជាមួយល្អជាមួយកូនពេលខ្លះទៅយើងអត់សូវមានគេហៅក្នុងភាសាអង់គ្លេសហៅ quality time ពេលវេលាដល់ប្របីនៅជាមួយកូនហ្នឹងវាអត់មានទេបើនៅនៅចុចតាតេលេទូរស័ព្ទទៅកុំព្យូទ័រទៅមើលទូរទស្សន៍ចឹងអាកូននោះវានៅដោយកូនយើងនៅដោយយើងវាអត់មានអាទំនាក់ទំនងជិតស្និទ្ធជាមួយគ្នាអញ្ចឹងភាពលូតលាស់របស់កូនហ្នឹងវាអាស្រ័យនៅលើភាពស្និទ្ធស្នាលហើយនឹងការចង់អារម្មណ៍ហើយនឹងទំនាក់ទំនងល្អរវាងឪពុកម្ដាយនិងកូននឹងដែរខ្ញុំគណៈធ្លាប់ជួបករណីដែលឪពុកម្ដាយប្រឹងធ្វើការងារបើកក្រុមហ៊ុន4 5 6 7ប៉ុន្តែកូនដូចតែគាត់រវល់ពេកគាត់វល់យូរយូរទៅកូននឹងលែងសូវដឹងអំពីគុណឪពុកម្ដាយសូម្បីដល់ថ្ងៃម្ដាយស្លាប់នឹងក៏ធម្មតាគាត់អត់គិតថាវាជារឿងមួយដែលត្រូវមកគោរពគុណណៃគាត់គាត់ថាអត់ទេបើមានគេមានឯងហើយដុតបូជាទៅខ្ញុំកណាស្ដាប់ទៅគួរឲ្យសង្វេគអាហ្នឹងដោយសារបើនិយាយពីដើមឈើវិញវាអត់សូវមានទឹកស្រោចឬផ្កាខ្វះទឹកមានន័យថាខ្វះភាពកក់ក្ដៅខ្វៀបខ្វះភាពត្រជាក់ត្រជុំខ្វះភាពស្និទ្ធស្នាលរវាងម្ដាយនិងកូននឹងអាហ្នឹងវាធ្វើម៉េចយើងមានកម្មជាមួយគ្នាមកនៅជាមួយគ្នាវាត្រូវតែផ្សារភ្ជាប់ទំនាក់ទំនងដោយចិត្តមេត្តាទាំងពុកម្ដាយធម្មតាពុកម្ដាយស្រឡាញ់កូនហើយប្រឹងនឹងដើម្បីកូននេះនិយាយសារជាថ្មីឡើងវិញមិនមែនដាក់បន្ទុកបន្ទោសឪពុកម្ដាយអីទេប៉ុន្តែគាត់ត្រូវតែមានពេលវេលាគ្រប់គ្រាន់សមរម្យណាមួយដើម្បីកូនដែរបើមិនអញ្ចឹងនេះកូនអាចខូចខលសែបគប់មិត្តខុសវាមានវិបត្តិក្នុងផ្លូវចិត្តវាអត់មានភាពកក់ក្ដៅនៅក្នុងគ្រួសារវាទៅរកអ្នកខាងក្រៅជាមិត្តជាភក្ដីវិញប្រហែលគ្នាហ្នឹងហើយទៅរកមិនត្រូវទៅចូលគ្រឿងញៀនផឹកស៊ីចូលក្រុមបាក់ពួកអីទៅអាហ្នឹងធ្ងន់ណាស់ហើយមានច្រើនមែនតែនដោយសាររឿងហ្នឹងអញ្ចឹងការគ្រប់គ្រង
ផ្សារភ្ជាប់ទំនាក់ទំនងមើលខុសត្រូវជីវិតនិងសតិអារម្មណ៍របស់កូននឹងជាកិច្ចការងារចាំបាច់ហើយកូនមកផ្នែកទៀតក៏ត្រូវតែមានការពិចារណាថាពុកម្ដាយផឹងទាំងអស់នឹងទោះជាពិបាកនឿយហត់ឈឺជាទាំងអស់នឹងគឺដើម្បីយើងនឹងឯងកុំឲ្យយើងមានការចាប់កំហុសអូនម៉ែខុសចេះម៉ែខុសចុះម៉ែឯងមិនសមធ្វើម៉ែខ្ញុំទេមើលម៉ែគេគេល្អជាងម៉ែឯងអីអីអីអញ្ចឹងអាកើតអាជំងឺប្រៀបធៀបនឹងនាំឲ្យមានវិបត្តិទាំងខ្លួនឯងមានវិបត្តិទាំងក្នុងគ្រួសារតែម៉ែគេចាំកូនគេម៉ែយើងចាំយើងហើយគាត់បានបង្កើតយើងមកពិបាកប្របិនហើយគាត់បានចំណាយពេលវេលាកម្លាំងកាយកម្លាំងចិត្តថែទាំយើងនឹងវាជាមហាករុណាធិគុណគួរថ្លែងគុំអរគុណគាត់ឲ្យអស់ពីចិត្តពីខាងខ្ញុំកណាសម្រាប់ភាពនឹកឃើញតួទូកនអាមេរិកាំងមួយអតីតភរិយាប្រធានាធិបតីរ៉ូណាល់រីហ្គិនណានស៊ីរីហ្គិនម្ដាយគាត់ជាតួសម្ដែងរួមច្រៀងនៅលើឆាកអញ្ចឹងអត់ហ៊ានយកកូនទៅជាមួយទៅទុកកូននឹងទុកណានស៊ីនឹងឲ្យនៅទៅជាមួយម្ដាយមីងអីចឹងទៅទេមួយឆ្នាំបានមកមើលកូនម្ដងពីរដងអីចឹងប៉ុន្តែទឹកចិត្តរបស់កូនណាបើទោះជាម្ដាយទៅចោលចឹងប៉ុន្តែក្នុងចិត្តនឹកស្រឡាញ់ម្ដាយថាអូម៉ែទៅក៏ដើម្បីខ្ញុំដែរចឹងសំបីថាពេលវេលាមិនសូវមានគ្រប់គ្រាន់សម្រាប់កូននឹងប៉ុន្តែនៅតែសំដែងការដឹងគុណចំពោះម្ដាយវិញខ្ញុំក៏អត់ថាភាពអានរឿងរបស់គាត់ទៅនឹកឃើញគួរឲ្យជ្រះថ្លានិយាយពីទឹកចិត្តកតញ្ញូកតវេទិតាធម៌បើទោះបីជាម្ដាយមិនបាននៅមើលថែផ្ទាល់ផ្ញើនឹងម្ដាយមីងឲ្យខ្លួនឯងទៅរំទៅជ្រៀងនឹងក៏ដោយអញ្ចឹង